ខេត្តសៀមរាបនិងមានរង្វង់មូលដល់ធំមួយនៅចំណុចផ្សារស្វាយធំនិងមានផ្លូវវាងក្រុងថ្មីមួយទៀតដើម្បីជួយសម្រួលការកកស្ទះចរាចរណ៍ក្នុងឱកាសដឹកនាំក្រុមការងារគ្រប់ផ្នែកពាក់ព័ន្ធចុះពិនិត្យវឌ្ឍនភាពការងារនៃការស្ថាបនាហេដ្ឋារចនាសម្ព័ន្ធផ្លូវចំនួន38ខ្សែនៅក្រុងសៀមរាប ការពីរសៀថ្ងៃទី9ខែមករាឆ្នាំ2022ម្សិលមិញនេះអាយុដំសុនចន្ទថលទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានមានប្រសាសន៍ថាបន្ថែមពីសមិទ្ធផលនៃហេដ្ឋារចនាសម្ព័ន្ធផ្លូវទាំង38ខ្សែដែលផ្ដល់ដោយរាជរដ្ឋាភិបាលកម្ពុជាសម្រាប់ខេត្តសៀមរាបនេះក្រុមការងារបច្ចេកទេសនៃក្រសួងសាធារណការនិងដឹកជញ្ជូនកំពុងរៀបចំសាងសង់រង្វង់មូលដល់ធំមួយនៅចំណុចផ្លូវប្រសពនៃផ្សារស្វាយធំស្ថិត
ចប្រសពនៃផ្លូវវៀងក្រុងដែលមានស្រាប់ដើម្បីឲ្យមានសណ្ដាប់ធ្នាប់របៀបរៀបរយនិងបញ្ជាការកកស្ទះចរាចរណ៍ក្នុងការបើកបរឯកឧត្តមសុនចន្ទថុលបានមានប្រសាសន៍បន្ថែមថាបច្ចុប្បន្នយើងកំពុងចាប់ផ្ដើមសាងសង់រំវង់មូលនេះដែលមានទំហំ25ម៉ែត្រនិងមានរចនាជារូបផ្ការំដួលក្រៅពីនេះក្រុមការងារកំពុងសិក្សាផ្លូវវៀងក្រុងថ្មីមួយខ្សែទៀតជាប្រាក់កម្ចីពីប្រទេសកូរ៉េនិងរៀបចំជំរុញឲ្យមានការដឹកជញ្ជូនដោយរថយន្តបាសដើរដោយប្រព័ន្ធអគ្គិសនីដើម្បីកាត់បន្ថយការបំពុលបរិយាកាសបរិស្ថានព្រមទាំងការកាត់បន្ថយការកកស្ទះដោយសារខេត្តនេះជាខេត្តសម្បូរទៅដោយរមណីយដ្ឋានវប្បធម៌ប្រវត្តិសាស្ត្រនិងប្រាង្គប្រាសាទជាច្រើនផងហើយចំពោះផ្លូវវៀងក្រុងថ្មីនេះក្រុមការងារកំពុងសិក្សាលម្អិតមុននឹងជ្រើសរើសថាគួរយកពីចំណុចណាកាត់តាមច្រកណាដើម្បីបញ្ជាផលប៉ះពាល់ជាមួយនឹងប្រជាពលរដ្ឋរួចហើយនឹងរៀបចំជានីតិវិធីដាក់ឲ្យដេញថ្លៃដើម្បីចាប់ផ្ដើមសាងសង់ផ្លូវនោះ